ងគណៈឈិនបានមានឱកាសសម្ដែងនៅស្ថាបឋានបរិបត្តិប្រគេនគុណម្ចាស់ជំរាបជូនញាតិញោមឲ្យកាន់តែបានច្បាស់ហើយបើមានការសង្ស័យមិនច្បាស់លាស់អីនៅក្នុងរឿងស្ថាបឋាននិមន្តអញ្ជើញសាកសួរទាំងដើម្បីឲ្យជាច្បាស់ក្នុងការសួរដើម្បីផ្ទៀងផ្ទាត់យ៉ាងណាសេចក្តីនេះកណ្ដាលគុណម្ចាស់ជ្រាបថាកិច្ចការសំខាន់នៅក្នុងព្រះពុទ្ធសាសនាដែលជាចម្បងហើយពញ្ញាបញ្ញាប់ជាទីបំផុតគឺសតិប្បដ្ឋានទេជ្រាបទេអត់មានរឿងធัวអីដតីដែលថាគួរដល់ការពញ្ញាបញ្ញាប់ជាងសតិប្បដ្ឋានបរិបត្តិទេទេឬគ្រាន់តែថាសតិប្បដ្ឋានបរិបត្តិហ្នឹងកាលតែមិនទាន់មានហេតុអាហ្នឹងក៏មិនទាន់បានចម្រើនទេប៉ុន្តែថាបើមានឱកាសស្ដាប់ប្រធួររបស់ព្រះរាជាលោកធាយល់ពីរឿងពិតនៃជីវិតនេះហើយសំគួរជាសង្ខារខន្ធតែមានសតិរលឹកហើយគឺថាសំគួរនឹងប្រព្រឹត្តទៅយ៉ាងរស់រំដោយអត់មានបង្អែបង្អង់ទេណាតែការបរិបត្តិណាពីព្រោះអីពីព្រោះជីវិតយើងសពថ្ងៃនេះដូចជាកំពុងចូលកម្មសមរភូមិប្រយុទ្ធជាមួយខ្មាំងសត្រូវឬដូចជាថាខ្មាំងសត្រូវនឹងកំពុងតែចូលអប់លុកក្នុងភូមិស្រុកបៀតបៀនកាប់សម្លាប់ធ្វើទរណកម្មឬក៏ថានឹងប្រព្រឹត្តទៅដោយការរុកគួនបៀតបៀនញោមញីធ្វើឲ្យវោហ្វឹកក្នុងភូមិស្រុកក្នុងសកលនគរកាយយើងនេះអានឹងប្រកបដីក្នុងជីវិតសពថ្ងៃនឹងឃើញចឹងនេះឃើញណែសត្រូវគឺកិលេសនឹងវាអកលុកវាលុកលុយវាបៀតបៀនវាហួងហែងវាក្តោបក្តាប់ក្នុងនគរកាយនឹងប្រព្រឹត្តទៅនៅក្នុងទរុននៅកម្មផ្វល់ស្វាយមែនទេទេឃើញចឹងទេចឹងតើយើងគួរបង្អែបង្អង់ដើម្បីនឹងថាមិនទុកទល់មិនតតាំងមិនច្បាំងជាមួយសត្រូវគឺកិលេសដែលរងចាំពេលនេះពេលនោះបានទេអត់បានទេឬមានសញ្ញាបញ្ញាប់ណាដូចត្រង់នេះថាបើវាមិនទាន់មានហេតុច័យគ្រប់គ្រាន់នៃសតិខាងវិបស្សនាអានឹងក៏មិនដឹងជាណាណាទៅធ្វើសតិខាងវិបស្សនាកើតដែរហើយក៏មិននិយាយថាសតិខាងវិបស្សនាខ្ញុំចេះហើយខ្ញុំដឹងហើយខ្ញុំអាចធ្វើបានហើយប៉ុន្តែមិនទាន់ដល់កាលពេលវេលាដែលខ្ញុំត្រូវធ្វើចាំដល់ខ្ញុំធ្វើនៅសិលសមាធិរួចសិនទៅខ្ញុំលើវិបស្សនាពិចារណាធម៌ក៏មិននិយាយអញ្ចឹងខកធម៌ហើយពីព្រោះរឿងដែលស្ថិតខាងវិបស្សនាមិនបានកើតឡើងជាប្រកដីរឿយរឿយណាណាវាមិនមែនបុគ្គលណាដែលថាចេះហើយដឹងហើយប៉ុន្តែមិនទាន់ធ្វើវាមិនដែលមានទេមិនដែលមានធម៌អញ្ចឹងទេតាមពិតធម៌ទាំងឡាយដែលមិនកើតនោះណាវាមិនមែនណាមិនធ្វើឬមិនទាន់ធ្វើទេធម៌ទាំងឡាយដែលមិនបានកើតឡើងព្រោះខ្វះហេតុជ្រាបចឹងទេញាតិញោមជ្រាបចឹងទេវាមិនមែននៅលើណាមិនធ្វើឬមិនទាន់ធ្វើហើយធម៌នឹងអត់កើតអត់មែនទេគឺមកអំពីហេតុមិនគ្រប់គ្រាន់ហើយបើហេតុនៃសតិវិបស្សនានឹងមិនគ្រប់គ្រាន់ណាមិនគ្រប់គ្រាន់អញ្ចឹងស្ថិតខាងវិបស្សនាមិនបានចម្រើនណាមិនបានកើតឡើងណាហើយបុគ្គលនោះឯងមិនបានអប់រំហេតុនៃស្ថិតខាងនោះមិនបានអប់រំសោះនៅហេតុនៃស្ថិតខាងនោះដល់តែមិនបានអប់រំហេតុសោះអញ្ចឹងដល់
ដោយគិតថាអញដឹងហើយអញចេះហើយណារងចាំពេលណានោះអញនឹងលើកឡើងនៅសិក្ខាបទនាពិចារណាធម៌ណាសូមបីដល់ពេលថាសំគួរឲ្យពេលនេះត្រូវលើកវិបស្សនាពិចារណាធម៌ព្រោះចិត្តស្ងប់ហើយបានសមាធិហើយបានសមាបត្តិហើយគឺសំបីពេលនឹងក៏ដោយចតុថាវិបស្សនាគឺនៅតែមិនកើតដែរគឺនៅតែមិនកើតអញ្ចឹងមិនបានមិនកើតទេមកអំពីមិនបានអប់រំហេតុណាមកអំពីមិនបានអប់រំហេតុតើណាបន្តទៀតចឹងប្រកាសណាគុណចាស់ញាតិញោមស្ដាប់បានហើយទៀតស្ដាប់បានកន្លែងហ្នឹងទេបើថាហេតុនៃសតិប្បដ្ឋានវិបស្សនាហ្នឹងមិនមានហើយហើយជាប្រកដីមិនបានអប់រំនៅហេតុនោះហើយស្រាប់តែថាដល់ពេលហើយនឹងលើកវិបស្សនាពិចារណាធម៌ប្រព្រឹត្តទៅបានទេវិបស្សនាចម្រើនបានទេมันអាចចម្រើនបានទេព្រោះអ្វីព្រោះมันបានអប់រំហេតុសោះនឹងมันបានអប់រំហេតុសោះកាលពីសតិប្បដ្ឋាននិព្វានដែលมันបានចម្រើនឡើងមុននោះយ៉ាងណាជំបីក្រោយទៅมันបានចម្រើនដូចគ្នាมันបានកើតដូចគ្នាពីព្រោះរឿងហេតុនៃសតិប្បដ្ឋាននិព្វានមិនមែននៅត្រង់ដែលថាការដែលយើងធ្វើសិលបានហើយធ្វើសមាធិបានហើយដើម្បីឲ្យជាហេតុនៃសតិប្បដ្ឋានវិបស្សនាបានគឺអត់ទេហេតុនៃសតិប្បដ្ឋានវិបស្សនាគឺត្រូវការស្ដាប់ប្រធានហ្នឹងឲ្យយល់ជ្រៅចិត្តអំពីអារម្មណ៍របស់សតិវិបស្សនាហ្នឹងថាជាប្រកដីធម្មតានៃជីវិតគឺសត្វតាជាទីតាំងនៃសតិបានទាំងអស់អានេះត្រូវយល់ជ្រៅចិត្តមុនដំបូងការបើយល់ចូលចិត្តហើយក៏ផ្ដើមមានការសិក្សាសង្កេតពិនិត្យឬហ្នឹងការផ្ដើមសិក្សាសង្កេតពិនិត្យនេះឯងសូម្បីមហាកុសលនឹងនៅជាញាណវិទ្យុក៏ដោយដែលមិនទាន់មានបញ្ញាក៏ដោយក៏ត្រូវតែផ្ដើមតាំងពីសតិយ៉ាងគន់ខ្ចីហ្នឹងទៅសូម្បីមួយថ្ងៃនឹងមិនទាន់មានការសង្កេតពិនិត្យឬសិក្សាអីម្ដងក៏ដោយក៏ត្រូវតែវឹកហាត់សកលរីហើយជាប្រកដីនឹងឯងតើមានឱកាសនៃសតានវិបស្សនាណាស់នៅក្នុងសេចក្តីនេះកណាគុណចាស់សូមឲ្យបានជ្រាបច្បាស់កុំថាកុំយល់ចូលចិត្តថាសតិប្បដ្ឋានវិបស្សនាប្រៀបដូចដូចជាចំណេះវិជ្ជាមួយដែលត្រូវតែសិក្សាក្រោយគេក្រោយសមាធិក្រោយសមាធិកុំយល់ជឿចិត្តថាជាចំណេះវិជ្ជានឹងគង់គោះអញ្ចឹងហើយត្រូវសិក្សាត្រូវបរិបត្តិទាំងក្រោយសមាធិបើមិនមានការចម្រើនសមាធិនឹងឲ្យបានសិនទេគឺមិនអាចចម្រើននៅវិបស្សនាបានទេគឺដូចជាយើងរៀនរំលងផ្នែករៀនផ្លោះផ្នែកអញ្ចឹងយើងមិនអាចរៀនទេចឹងយើងត្រូវតែរៀនពីក្រោមទៅការដែលកណាគុណម្ចាស់ត្រូវយល់ឲ្យបានច្បាស់លាស់ត្រឹមត្រូវនោះគឺសូមបីគឺសូមឲ្យបានជ្រាបថាសូមបីរឿងកុសលស្នាក់សមថៈក្តីកុសលស្នាក់វិបស្សនាក្តីគឺត្រូវតែមានការបដិងពីដំបូងទៅទាំងអស់គ្នា
សំបីវាមានការតាក់ទងគ្នាខ្លះក៏ដោយតែរឿងដែលត្រូវផ្ដើមគឺផ្ដើមពីដំបូងទៅទាំងអស់ដូច្នេះវាជាចំណេះវាជាពីមុខផ្សេងគ្នានឹងតាមគុណចាស់បានជ្រាបអញ្ចឹងណាចំណេះវាជាថ្នាក់ចម្រើនសមថៈហ្នឹងគឺចំណេះវាជាមកមុខផ្សេងគឺត្រូវផ្ដើមពីដំបូងទៅអញ្ចឹងចំណេះវាជាហ្នឹងឯចំណេះវាជាថ្នាក់កថាវិបស្សនាគឺជាចំណេះវាជាមួយដែលឡាយផ្សេងបើនិយាយទៅតាមភូមិគឺផ្សេងភូមិគ្នាហើយសមថៈជាសមាបត្តិនឹងជាភូមិរូបាវចរៈឬអរូបាវចរៈហើយចំណុចបស្សនាជាភូមិកាមាវចរៈបើនិយាយពីអារម្មណ៍ក៏ផ្សេងគ្នាដូច្នេះវាមិនអាចតែដៃជាចំណេះវិជានឹងតគ្នាបានទេវាមិនអាចតែដៃនឹងថាចំណេះវិជាថ្នាក់ទៅថាវិបស្សនានឹងវាត្រូវតពីសមថៈទៅដែលអត់មានផ្ដើមដំបូងអំពីទេថាវិបស្សនាខ្លួនឯងគឺមិនអាចទៅរួចបានទេដូច្នេះគឺត្រូវផ្ដើមពីដំបូងទាំងអស់ហ្នឹងត្រូវតែផ្ដើមពីដំបូងដូចជាឧទាហរណ៍ថាកុសលធ្នាក់សមាធិប្រៀបទៅនឹងចំណេះដូចថារៀនធ្វើថ្មសម្រាប់សម្លៀកបំពាក់នឹងជាចំណេះត្រូវធ្វើថ្មសម្លៀកបំពាក់ហ្នឹងយ៉ាងម៉េចយ៉ាងម៉េចហើយត្រូវសម្លៀកនឹងយ៉ាងណាដើម្បីឲ្យសម្បិតមុតអាហ្នឹងវាជាចំណេះមួយទៅហើយចំណែកវិបស្សនាអានឹងគឺជាចំណេះដើម្បីធ្វើដៃធ្វើកម្រិតធ្វើលំពេងលូស្នាដើម្បីច្បាំងជាមួយសត្រូវចំណេះទាំងពីរហ្នឹងវាត្រូវផ្សេងគ្នាវាត្រូវផ្សេងគ្នាហើយរឿងដែលចម្បងសំខាន់នោះចំពោះការពិតណាទៀតនៅក្នុងភូមិស្រុកយើងដែលខ្មាំងដែលចោលសត្រូវចូលវាយលុកមកតែយើងគិតរកអីមុនគេគិតរកថ្មសំលៀកបំពាក់ហ្នឹងឬក៏គិតរកដៅរកលំពេងរកកំបិតរឿងសព្វាវុធសព្វគ្រប់ជាមុនរឿងសំខាន់ដើម្បីទប់ទល់ជាមួយសត្រូវគឺរកអាវុធហើយគឺរកអាវុធឬក៏ថាត្រូវនាំគ្នាដើម្បីនឹងវឹកហាត់រៀនដំដៃធ្វើដៅធ្វើលំពេងនោះអានឹងវាចំបោះមុនគេសំខាន់ចាំបាច់គឺសព្វាវុធសម្ភារៈសម្រាប់ច្បាំងជាមួយសត្រូវហើយចាំប្រយ័ត្នប្រញាប់ដោយព្រះអង្គទ្រង់សម្ដែងថាក្នុងការបដិបត្តិលះបង់នៅសកាយតិថិហ្នឹងគឺយ៉ាងប្រញាប់ប្រញាប់ដោយជាភ្លើងឆេះពីលើក្បាលប្រញាប់លត់ភ្លើងឬដោយជាថាបកគលត្រូវព្រួយសរពញាប់ញាប់ដកព្រួយសរនោះយ៉ាងណាក្នុងការដែលត្រូវលះសកាយអតិថិក៏ត្រូវតែពញាប់ញាប់ដូចគ្នាដែរអានឹងសកាយអតិថិវាជាខ្មាំងសត្រូវមួយដែលបោតជាប់ក្នុងជីវិតយើងសពថ្ងៃឲ្យយើងនៅក្នុងចំណងរបស់មច្ចលាជហើយនៅជាមួយនឹងឧបាទានខណ្ឌ5ជាសត្រូវហ្នឹងជាការដែលត្រូវអប់រំចម្រើនបញ្ញានឹងដើម្បីកំចាត់បងដោយសកាយតិថិដូចជាការដកព្រួយសរឬក៏ដូចជាការលត់ភ្លើងនឹងគឺជាចំបងសំខាន់ណាស់កិច្ចការទួនាទីដែលត្រូវកំចាត់នៅសកាយតិថិនេះអត់បង្អែបងអង្គអត់រងចាំទេអត់បង្អែបងអត់អត់រងចាំដូច្នេះគឺថាត្រូវតែពញ្ញាបញ្ញាប្រួតដៅរលំពេងរកំបិតគ្រឿងសត្រាវុធនឹងឯងហ្នឹងហើយបើសិនជាបែបនឹងវាល្អតែហោះណាទេ
បើសិនជាដែកនឹងវាល្អដំទៅជាដៅវាមុតវាស្រួយតើកិច្ចដែលត្រូវយកទៅសម្លៀងនឹងថ្មវាអត់មានទេមានចាំបាច់យកទៅសម្លៀងឯទៀតបើវាមុតបើវាស្រួយហើយមិនចឹងហ្នឹងប៉ុន្តែការនេះបើសិនជាថាកំបិតដៅជាដើមនឹងវាមិនមុតដំទៅវាអត់មុតអាហ្នឹងមិនមែនហាមផាត់ថាមិនឲ្យសម្លៀងទេណាមិនហាមផាត់ទេត្រូវតែសម្លៀងអញ្ចឹងគឺថាត្រូវស្វែងរកថ្មដើម្បីសម្លៀងត្រូវចេះផលិតធ្វើនៅថ្មហ្នឹងយ៉ាងណាយ៉ាងណាខ្សែស្រង់យ៉ាងម៉េចអាហ្នឹងគឺវាជាចំណេះមួយចំណេះមួយផ្សេងអំពីរឿងធ្វើដែររឿងធ្វើថ្មទៅផ្សេងស្វែងរកថ្មមកហ្នឹងយ៉ាងណាអាហ្នឹងគឺអត់មានហាមផាត់ទេដើម្បីសម្លៀងកម្រិតដៅហ្នឹងឲ្យមុតប៉ុន្តែណាអាត្រូវឲ្យបានជ្រាបថានៅពេលដែលទៅធ្វើថ្មសម្រាប់សម្លៀងឬស្វែងរកថ្មផលិតថ្មនឹងយ៉ាងណាឬសំបីទៅនៅពេលកំពុងសម្លៀងនឹងចាំបាច់អត់មានចោលកម្រិតដៅនឹងទេអត់មានត្រូវបោះបង់ចោលទេសំបីដៅកម្រិតនឹងវាមិនតាន់មុតក៏ដោយពីព្រោះរឿងនេះរឿងប្រឈមមុខជាមួយសត្រូវវាមិនរឿងអីដែរដែរមិនមុតតែវិញចោលអញរត់ថ្មសិនណាអត់មានរឿងនឹងចឹងទេទោះជាមិនស្ងមុតក៏ដោយត្រូវតែទុកកំបិតដៅជាប់នៅនឹងខ្លួនយ៉ាងហោចណាស់ក៏គង់បានទុកបានរួមជាមួយនឹងខ្នងសត្រូវដែរទោះបីមិនស្ងមុតក៏ដោយមិនស្ងមុតនឹងក៏ដោយក៏គង់បានប្រយោជន៍ទុករួមឬក៏មានការបណ្ដាជាត្រូវអីនឹងខ្លះអញ្ចឹងទៅអញ្ចឹងតែហោណាស់តែអត់មានរឿងដែលថាយើងស្វែងរកថ្មយើងទៅធ្វើថ្មហើយយើងទៅវិញទៅត្រាវុតទាំងចោលដូចជាថាវាអត់មានខ្មាំងសត្រូវអីសោះខ្មាំងសត្រូវលុកលុយបៀតបៀនយាយីភូមិស្រុកចូលសម្លាប់គម្រាមកំហែងក្នុងផ្ទះក្នុងភូមិក្នុងស្រុករាល់ថ្ងៃរឿងនេះគឺថាត្រូវតែមានកម្បិតដៅជាប់នឹងខ្លួនរហូតបើថាវាមិនតាន់មុតក៏ដោយក៏ត្រូវនៅតែជាប់នឹងខ្លួននឹងអញ្ចឹងហើយរត់ថ្មបានក៏សម្លៀងទៅអានឹងបើវាមិនតន់មុតណាបើដៅកម្រិតនឹងមិនតន់មុតប៉ុន្តែវាមិនមែនសុទ្ធតែថាមានដៅមានកម្រិតហើយតើតែសម្លៀងនឹងថ្មវាមិនមែនសុទ្ធតែអញ្ចឹងទេវាមានដៃល្អដងទៅធ្វើដៅធ្វើកម្រិតវាមុតហើយកាប់សម្លាប់សត្រូវនឹងមានជោគជ័យទៅអញ្ចឹងដែរប៉ុន្តែរឿងនេះចង់បង្ហាញនិយាយថាចំណុចទី1នៅក្នុងឧទាហរណ៍នេះចង់បញ្ជាក់ថាសតិប្បដ្ឋានវិបស្សនាវាជាចំបងមុនគេទាំងអស់វាអត់មានថាជាចំណេះវិជ្ជាមួយត្រូវតាមក្រោយចំណេះវិជ្ជាស្អីទៀតគឺអត់ទេពិតមែនតែកុសលសតិប្បដ្ឋានវិបស្សនាគង់គោះអានឹងត្រឹមត្រូវទេណាសតិប្បដ្ឋានវិបស្សនាគឺជាកុសលដ៏គង់គោះហើយប៉ុន្តែមិនមែនកុសលគង់គោះនេះគឺជាកតាគង់គោះដែលត្រូវសិក្សាក្រោយគេទេគឺជាកតាគង់គោះដែលត្រូវផ្ដើមពីដំបូងនៃខ្លួនឯងទៅវាជាចំណេះវិជ្ជាមួយដែលត្រូវផ្ដើមពីដំបូងទៅនៅក្នុងការប្រាស់ដំនៃព្រះសម្មាសម្ពុទ្ធនៅក្នុងការប្រាស់សម្ដែងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធពុទ្ធបរិស័ទនឹងឯងស្ដាប់ព្រះធម៌យល់ជឿចិត្តពីរោះនិងអត្តរោះនៃព្រះធម៌ការពីរោះយល់ជឿចិត្តនៃព្រះធម៌ជាសង្ខារកម្មតាក់តែងឲ្យមានសតិវិបស្សនារហូតដល់ស្ដាប់ព្រះធម៌ជាប់កាលណាបានសម្រេចញាក់ផលនឹង
មានគំនិតគិតដើម្បីចម្រើនវិបស្សនាទេមានគំនិតគិតដើម្បីចាត់ចែងឲ្យសតិវិបស្សនាមានក្នុងពេលនេះពេលនោះទេប៉ុន្តែចំពោះការស្ដាប់រធើយល់ជឿចិត្តគឺជាហេតុដែលនាំឲ្យមានសតិវិបស្សនាហើយសតិវិបស្សនាអត់បង្អែអត់បង្អង់ទេកាលណាដែលមានហេតុស្រមគួរហើយនោះសតិវិបស្សនាក៏ធ្វើកិច្ចក្នុងការកំណត់ដឹងនៅរូបធម៌និងនាមធម៌នឹងឯងហើយរំលត់កិលេសជាលំដាប់ជាលំដាប់ទាំងដោយសតិវិបស្សនានឹងមិនទៅបានគិតលះកិលេសផងទេពីព្រោះសតិវិបស្សនាមិនប្រព្រឹត្តទៅដើម្បីហួងហែងលោកសតិវិបស្សនាគឺប្រព្រឹត្តទៅដើម្បីមិនប្រកៀកប្រកាន់លោកអត់មានគិតហួងហែងដើម្បីលះកិលេសនេះលះកិលេសនោះយ៉ាងនេះយ៉ាងនោះអត់ទេប៉ុន្តែកិច្ចរបស់សតិប្បដ្ឋានវិបស្សនាក្នុងការសិក្សានៅលោកឃើញច្បាស់នៅលោកក៏រមែងលះបង់នៅសេចក្តីប្រកាន់មាំនៅលោកនោះចំពោះការដឹងច្បាស់នៅលោកការដឹងច្បាស់នេះឯងតែរមែងលះនៅកិលេសតែនៅសតិប្បដ្ឋានវិបស្សនាមិនបានគិតដើម្បីលះកិលេសទេបាទលក្ខណៈរបស់សតិប្បដ្ឋានអត់មានគិតលះកិលេសទេទេគឺតែមានតែការប្រព្រឹត្តទេដើម្បីការឃើញច្បាស់ដឹងច្បាស់តែប៉ុណ្ណោះប៉ុន្តែប្រសិទ្ធិភាពនិព្វាននេះឯងដែលបានដឹងច្បាស់ឃើញច្បាស់នៅលោកក៏រមែងលះបង់នៅការមិនដឹងការមិនដឹងនេះជាទួគេលេះនឹងយ៉ាងឧទាហរណ៍ដូចជាយើងត្រូវធ្វើកិច្ចការដោយកម្បិតចាក់ត្រឡែមិនមែនដើម្បីគិតឲ្យសឹកដងកម្បិតទេកិច្ចការគឺត្រូវចាក់ត្រឡែនោះទេប៉ុន្តែដោយកិច្ចការចាក់ត្រឡែដងកម្បិតក៏វាសឹកទៅវិញថាចាប់កាន់យ៉ាងណាស្ថាបានវិបស្សនាមិនបានគិតលះកិលេសទេតែជាការដឹងច្បាស់នៅរូបធម៌និងនាមធម៌តាមសេចក្តីពិតមិនបានគិតចាត់ចែងហួងហែងឲ្យកើតជានេះឲ្យកើតជានោះយ៉ាងណាក្នុងសង្ខារធម៌ទាំងឡាយទាំងពួងប៉ុន្តែដោយអំណាចការដឹងច្បាស់នឹងឯងករណីមានការរំលត់នៅកិលេសដោយសារការដឹងច្បាស់នោះនេះគឺជារឿងការអប់រំស្ថាបានវិបស្សនាដែលមិនវិគៈប្រកាន់អ្វីតិចតួចនៅក្នុងលោកចឹងតាណាគុណម្ចាស់នឹងជ្រាបថារឿងវិបស្សនាវាជាចំណេះមួយដែលឡាយផ្សេងពីសមថៈហើយជ្រាបហើយគឺវាជាចំណេះពីរមុខផ្សេងគ្នាជាចំណេះផ្សេងគ្នាព្រមបីដែលថានៅពេលចម្រើនឡើងនោះវាតាក់ទងគ្នាក៏ដោយប៉ុន្តែត្រូវតែផ្ដើមពីដំបូងក្នុងចំណេះវិជ្ជាទាំងពីរហ្នឹងហើយជាចម្បងមុនគេជាចម្បងយ៉ាងសំខាន់គឺមិនមែននៅលើសមថៈទេណាជាចំបងសំខាន់ក្នុងការប្រយុទ្ធតតាំងជាមួយកិលេសគឺវិបស្សនាទេប៉ុន្តែដោយសារតែថាការដែលស្ថិតថាវិបស្សនានឹងឯងមិនទាន់មានហេតុករណីមិនបានចម្រើនឡើងទៅមិនមែននៅក្នុងគំនិតតែថាខ្លួននឹងមិនទាន់ធ្វើខ្លួននឹងមិនទាន់ចម្រើននៅស្ថិតថាវិបស្សនាអត់មែនចឹងទេដោយសារហេតុមិនគ្រប់គ្រាន់ទៅប៉ុណ្ណោះបាទហេតុគ្រប់គ្រាន់ហើយសំដីនៅពេលស្ដាប់ធัวកលាគាថាមួយគាថាជាប់ទៅសូត្រយ៉ាងណាយ៉ាងណាមានហេតុគ្រប់គ្រាន់ហើយគឺអត់រងចាំថាហេចាំស្អែកខែក្រោយសំបានមេផលគឺអត់មានរងចាំកាលអត់មានរងចាំពេលវេលាអត់កាលអត់សម័យទាំងអស់ចំពោះលោកបតរៈធัวហ្នឹងគឺជាហេតុនៃស្ថិតធម៌វិបស្សនាកិត្តិតសំដីមិនបានសម្រេចនៅរូបសមាបត្តិអរូបសមាបត្តិអីក៏ដោយពុទ្ធបរិស័ទរាប់ម៉ឺនសែនលាននេះនៅពេលជល់ជាច្បាស់នៅព្រះធម៌របស់ព្រះវិញ្ញាណភិយហេតុតែចៃនៃវិបស្សនាមានស្ដាប់ព្រះធម៌នឹងជាប់
បានសម្រាប់អ្នកផលទៅតាមអបនិស័យដែលបានបំពេញមកនោះហ្នឹងរឿងសំខាន់គឺនៅត្រង់ការដកសកាយៈចិត្តិនោះដូចជាការដកព្រួយសល់ហើយជាការដកចាំប្រញាប់ហ្នឹងអញ្ចឹងប៉ុន្តែបើអាហ្នឹងចំណុចសំខាន់ទី1ចម្បងគឺកតថានុបស្សនាចំណុចសំខាន់ទី2គឺនៅត្រង់ការដែលអបអរចម្រើននៅសមថៈនេះគឺជាកុសលធម៌ដែលត្រូវចម្រើនដើម្បីបំពេញឧបនិស្ស័យក្នុងការលះបង់កិលេសនេះគឺថាមានទិសដៅប្រព្រឹត្តទៅដើម្បីលះបង់នៅកិលេសដោយការចម្រើននៅសមថៈនឹងឯងជាជំនួយជាឧបការៈដល់វិបស្សនាប៉ុន្តែនៅក្នុងការអប់រំចម្រើននៅសមថៈទៅតាមចរិតអធិស្ឋាននឹងទៅតាមវិហារធម៌ដែលនឹងត្រូវអប់រំចម្រើននៅសមថៈនោះគឺមិនអាចដើម្បីនឹងបោះបង់ចោលនៅស្ថិតថាវិបស្សនាបានទេទោះជាថាស្ថិតថាវិបស្សនានៅទន់ខ្ចីមិនខ្លាំងខ្លាអីក៏ដោយអត់ចោលបានទេអត់ទុកចោលសិនទេដូចជាក្នុងការដែលយើងស្វែងរកថ្មសម្បត្តិលៀងកម្រិតអញ្ចឹងគឺអត់បោះបង់ចោលហើយកម្រិតសម្ដីមិនតាន់មុខនឹងក៏អត់ចោលដែរត្រូវតែជាប់តាមខ្លួនព្រោះអីពីព្រោះប្រឈមមុខជាមួយសត្រូវសត្រូវកំពុងតែបៀតបៀនកំពុងតែលុកលុយកំពុងតែគំរាមកំហែងយ៉ាងណាឬទៅខាងវិបស្សនាគឺត្រូវតែជាប់ទៅជានិច្ចមានរឿងអីដើម្បីយើងថាទុកចិនឬចោលចិនពីព្រោះនៅពេលណាដែលយើងគិតថាទុកស្ថិតប្រឋានវិបស្សនាសិនអានឹងប្រៀបដូចជាយើងស្វែងរកថ្មឬក៏ផលិតធ្វើនៅថ្មចម្រៀងកម្បិតយើងបោះបង់គ្រឿងស្ត្រាវុធចោលអញ្ចឹងខ្មាំងទៅត្រូវវាមានឱកាសសម្លាប់បានព្រោះហេតុជាយើងអត់មានស្ត្រាវុធនឹងណាស់យ៉ាងណាក្នុងការដែលពុទ្ធបរិស័ទយើងនឹងកាលណាបើទុកទៅប្រឋានសិនវិបស្សនាសិនដោយថារងចាំពេលនេះពេលនោះខ្ញុំចម្រើនហើយតាមនៅក្នុងការចម្រើននៅកសលធម៌ដតេដូចជានៅក្នុងរឿងសមថៈអញ្ចឹងនៅក្នុងពេលនឹងកាលណាបើបានសម្រាប់នៅសេចក្តីស្ងប់ទៅវាអាចកើតមាននៅឆានរាជៈណាទៀតព្រោះវាអត់មានសតិដ្ឋានវិបស្សនាអីដើម្បីនឹងរលឹកដើម្បីនឹងចាប់ការឃើញថាធ្វើទាំងឡាយកើតចាស់ហេតុនោះព្រោះវាបោះបង់ចោលទៅសិនទៅហើយនោះដល់ចិត្តថាសិនណោះតែអញ្ចឹងទេឆានរាគៈរមែងកើតមានថាសេចក្តីស្ងប់នេះគឺអាត្មាអញបានសាងឡើងបានបង្កើតឡើងបានធ្វើឡើងដល់អញ្ចឹងទៅមើលទៅខ្លួនឯងឃើញប្រសើរវិស័យគួងគួងជាងអ្នកដតីទាំងអស់នៅពេលយកស្ងាត់ឡើងរហូតដល់តាំងនៅក្នុងបឋមនិយមក៏មានសេចក្តីជាជាប្រព្រឹត្តចម្រើននៅសេចក្តីស្ងប់ជាសមថៈហើយសម្រាប់នៅការទទួលទានដំណេកការសង្កការអីហ្នឹងក្នុងមជ្ឈិមនិយមនៃរាត្រីហ្នឹងដោយឧទ្ឋានសញ្ញាសម្គាល់ថាអាត្មាអញនឹងភ្ញាក់ចឹងហើយដល់ទៅពេលបច្ឆិមនិយមម៉ោង2ម៉ោង3ក៏ភ្ញាក់ឡើងដោយរុះរាន់ប្រញាប់ប្រញាប់ទៅដែរអបរំចិត្តចម្រើននៅសមថៈនឹងក៏បាននៅសេចក្តីសុខស្ងប់បាននៅវិវេកធัวស្រាប់តែមើលមកអ្នកស្រុកអ្នកភូមិនឹងឃើញដេកឲ្យរណោករតែមើលទៅឃើញសត្វតែជាមនុស្សប្រមាថ
មើលទៅឃើញសត្វតែជាមនុស្សប្រព្រឹត្តទៅដើម្បីអាបាយភូមិឃើញទេឃើញមានអតិនេអ្នកចម្រើនដែរនេះព្រោះហេតុអីព្រោះហេតុដែលសង្កល់ថាអាត្មាអញជាអ្នកធ្វើធម៌បដិសេធធម៌ចម្លើយកើតជាហេតុចេញបាត់អស់ហើយអាត្មាអញជាអ្នកបានសម្រេចនូវគុណធម៌អាត្មាអញមានជាជាអាត្មាអញមិនប្រមាថអាអញប្រឹងប្រែងនឹងចឹងហ៎នៅក្នុងពេលហ្នឹងណាទាំងកាលណាបើមានសេចក្តីប្រកាន់មាំហើយជាប់ជំពាក់ហើយឆាមរិយគតិក្រៃត្រីអស់ពេញចិត្តហើយនោះសូមបីនៅក្នុងការដែលត្រូវចម្រើនវិបស្សនាក៏មិនបោះបង់ចោលអញនឹងដែរអត់មានបោះបង់ចោលអញទៅរួចទេពីព្រោះអញនៅប្រសើររួចទៅហើយពងពោះជាងគេដែរហើយនឹងចោលទៅវាមិនធ្លាក់នៅក្នុងភាពអត់មានអញប្រសើរពងពោះនឹងដែរចោលដែលមិនតាន់ប្រសើរពងពោះជាងគេអានឹងវាមិនទៅជាជាប់ប្រកាន់មាំប្រមាណទេព្រោះវាប៉ែប្រហែលគេមិនទៅជាសំខាន់អីទេអញនឹងហើយដល់តែអញនឹងពងពោះប្រសើរពិសេសជាងគេងាយចោលអញនឹងបានទេតែចោលអញទៅអញនឹងវាបានអីពោះជាងគេទៀតដូច្នេះទោះបីតែនៅក្នុងការចម្រើនទៅតាមវិបស្សនាហ្នឹងដែលជាកុសលដើម្បីលះអញហ្នឹងក៏មិនព្រមចោលអញដែរនៅតែក្នុងអញដើម្បីបង្កប់សតិដើម្បីឲ្យដឹងធัวនេះដើម្បីឲ្យដឹងធัวនោះគឺត្រូវតែឲ្យសតិនៅក្នុងអំណាចអញអញ្ចឹងយោធัวដែលប្រព្រឹត្តលះអញហ្នឹងឲ្យមកនៅក្នុងអំណាចអញហ្នឹងអាហ្នឹងមកពីអីនេះគឺជាការសម្លាប់របស់សត្រូវណាទៀតមិនអាចដើម្បីឲ្យរួចផុតចាកភពបានទេដែលស្ដាយអញហ្នឹងព្រោះអញពិសេសអញសំខាន់យល់ទេចឹងតែអានឹងហើយតែឈ្មោះថារឿងដែលត្រូវមានសម្លាប់ស្ត្រីសម្លាប់ព្រោះហេតុតែទុកចិត្តខាងវិបស្សនាមិនឲ្យចិត្តដីសំខាន់ខ្លឹមសារក្នុងចិត្តខាងវិបស្សនាដែលត្រូវរលឹកសិក្សារូបធម៌មានធម៌ជាប្រកអីចតុទៅយ៉ាងសម្ាញ់នឹងដោយចាត់ទុកថាការអប់រំចម្រើនធម៌វាត្រូវតែជាការពិសេសជាប្រកអីនៃជីវិតប្រចាំថ្ងៃមនុស្សដែលមានប្រកបដីក្នុងជីវិតប្រចាំថ្ងៃហ្នឹងវាមានរាប់ម៉ឺនសែនលានអ្នកដូច្នេះគឺថាវាសម្បូរដែរការនេះវាមិនអាចដើម្បីជាអ្នកប្រព្រឹត្តធម៌បានទេដូច្នេះជាអ្នកប្រព្រឹត្តធម៌ត្រូវតែធ្វើឲ្យពិសេសឲ្យសំខាន់ជាងគេអាហ្នឹងវាចាប់ដើមប្រកាន់ខ្លួនឯងតាំងពីផ្ដើមដំបូងក្នុងការជាអ្នកធ្វើធម៌ទៅហើយជាអ្នកដើម្បីតាំងខ្លួនជាអ្នកធ្វើធម៌វាត្រូវតែធ្វើឲ្យពិសេសជាងគេបាទណាក្នុងចំណោមរាប់ម៉ឺនលានអ្នកគឺមានអញម្នាក់អញ្ចឹងទៅឲ្យពិសេសជាងគេម្ល៉េះវាបតិសេធអាជីវិតជាប្រកដីធម្មតាដើម្បីរលឹកសិក្សារូបធម៌នឹងនាមធម៌នេះថាវាមិនមែនជាការបដិបត្តិអីទេព្រោះអញ្ចឹងវាគ្រាន់តែជាការរស់នៅធម្មតាឃើញឬដឹងខ្លួនដឹងរស់អញ្ចឹងនឹងជាធម្មតាគឺថាវាអត់អាចដើម្បីនឹងជាការបដិបត្តិធម៌អីទេបដិបត្តិធម៌គឺត្រូវតែធ្វើឲ្យពិសេសជាងគេមនុស្សហើយបតិសេធការប្រព្រឹត្តបដិបត្តិសតិប្បដ្ឋានដែលមិនរំលងពីជីវិតពិតនេះដែលសតិប្បដ្ឋានវិបស្សនាហ្នឹងណាมันអាចរំលងពីជីវិតពិតបានព្រោះជីវិតពិតគឺថាมันមិនយ៉ាងដតីក្រៅពីសច្ចធម៌ណាសតិប្បដ្ឋានវិបស្សនាมันអាចរំលងបានណាប៉ុន្តែតាំងទូខ្លួនឲ្យពិសេសជាងជីវិតប្រអដីធម្មតាដល់ទៅតាំងទូខ្លួនឲ្យពិសេសជាប្រអដីធម្មតាដែលត្រូវរំលងការសិក្សាសង្កេតពិនិត្យរូបធម៌និងនាមធម៌ចោលម្ល៉េះហើយគឺมันអាចនឹងយល់ចូលចិត្តថាសតិថាវិបស្សនានឹងឯងដែលត្រូវអប់រំដែលត្រូវចម្រើននឹងក្នុងធัวណាក្នុងអារម្មណ៍ណាពេលណាគឺ
រមែងមិនយល់ចូលចិត្តឡើយប៉ុន្តែមិនមែនដឹងថាខ្លួនឯងមិនយល់ចូលចិត្តទេមិនមែនដឹងអញ្ចឹងទេដឹងថាខ្លួននឹងយល់ហើយចេះហើយដឹងហើយរឿងសភានិព្វានប៉ុន្តែចាំតតែសមាធិសិនឃើញទេបដិសេធការអប់រំចម្រើនចិត្តខាងបស្សនាចោលម្ល៉េះហើយដែលនៅក្នុងអំណាចនៃសេចក្តីសង្កល់ថាខ្លួនជាអ្នកធ្វើធម៌រហូតដល់ទៅចាក់ចែងចិត្តខាងវិបស្សនាឲ្យទៅតាមកាលពេលវេលាឲ្យដឹងអារម្មណ៍នេះឲ្យដឹងអារម្មណ៍នោះនឹងឃើញទេឃើញទុះនៅក្នុងការប្រព្រឹត្តបរិបត្តិធម៌ដែលកើតមកអំពីការមិនស្ដាប់ដោយល្អនៅក្នុងព្រះសាសនានេះទេរឿងនឹងចឹងណាព្រោះហេតុតែចង់ឲ្យខ្លួនពិសេសណាប្រកបដីរស់នៅជាធម្មតាគឺមិនចាត់ទុកថាអាចដើម្បីអប់រំចម្រើននៅស្ថានភាពវិបស្សនាបានទេនឹងគឺស្ថានភាពវិបស្សនានឹងគឺតែងតែមានការសង្កល់យល់ចូលចិត្តតែជាធัวមួយដល់គង់គួរតាមសំណាក់បរិបត្តិធัวតាំងតែទីជាដូនជីតាបរមបរាមកខ្ញុំកណាខ្ញុំបាទតែងឮមិនដែរយកស្ថានភាពនោះនិយាយបានសម្រាប់យកទៅសោតសម្រាប់អ្នកឈឺចិត្តស្លាប់តែប៉ុណ្ណឹងទេនឹងថាក្នុងសំណាក់បរិបត្តិមួយមួយហ្នឹងឲ្យថាវេញ័យរឿងស្ថិតឋានប្រព្រឹត្តបរិបត្តិក្នុងជីវិតប្រចាំថ្ងៃហ្នឹងអត់គឺចាត់ទុកថាធម៌ហ្នឹងជាកំពូលផុតមិនបានយកមកនិយាយផងគឺនិយាយតែនៅក្នុងការអប់រំចម្រើនសមថៈនិងសិនហ្នឹងចាំចូលដល់វិបស្សនាហើយនិយាយដល់រឿងវិបស្សនាហ្នឹងបរិច្ឆេទស្ថិតឋានហ្នឹងទៀតមិនដឹងថាស្ថិតឋានហ្នឹងត្រូវអប់រំដើម្បីជាហេតុនៃវិបស្សនាហ្នឹងទៀតនិយាយដល់រឿងវិបស្សនាគឺឃើញការកើតការរលត់នៃរូបធម៌និងនាមធម៌ហ្នឹងតែម្ដងដោយនៅក្នុងគំនិតដែលគិតថាយ៉ាងនេះកើតក្នុងគំនិតដែលគិតថាយ៉ាងនេះរលត់នឹងវិបស្សនាម្ល៉េះហើយរឿងការអប់រំហេតុនៃវិបស្សនាគឺស្ថិតឋាន4អត់មានបានត្រឹមតែយកមកសូត្រនៅពេលគេឈឺចិត្តងាប់ទៅប៉ុណ្ណឹងអានឹងតមករហូតហ្នឹងចឹងណាមិនយល់ចូលចិត្តសេចក្តីនៃសតិប្រឋានសូត្រដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រាស់សម្ដែងដែលមានអារម្មណ៍គឺជីវិតយ៉ាងសាមញ្ញធម្មតាយ៉ាងណាហើយនឹងផ្ដើមរលឹកផ្ដើមសិក្សាក្នុងជីវិតយ៉ាងសាមញ្ញធម្មតាក្នុងចំណោមពួកជនមហាជននោះកាលណាគុណចាស់ញាតិញោមជ្រាបពេលនៅក្នុងក្រុងសាវត្ថីដែលមានមនុស្សប្រមាណជា7កោដ្ឋដែលជាព្រះអរិយ5កោដ្ឋទៅនៅជាប្រធិជនជា2កោដ្ឋហើយក្នុង5កោដ្ឋនោះទៅនៅឯណាក្នុងការអប់រំចម្រើនចិត្តថានិព្វានទៅនៅឯណារត់ចោលវិមានប្រសាទ7 8ជាន់ហ្នឹងទៅឬក៏នៅក្នុងជីវិតយ៉ាងសាមញ្ញធម្មតានៅក្នុងជីវិតយ៉ាងសាមញ្ញធម្មតាទៅផ្សារទិញម្ហូបអាហារធ្វើត្រែធ្វើចម្ការរៀបចាំភរិយាស្វាមីគូស្រករកូនប្រុសស្រីអីអ៊ូអែអីក៏ធ្វើជាអ្នកស្រុកហ្នឹងនឹងនៅក្នុងការប្រព្រឹត្តបរិបត្តិធម៌យ៉ាងឧត្តមឧត្តមគឺកថាវិបស្សនាណាទៀតហើយបើយើងបដិសេធជីវិតយ៉ាងសាមញ្ញនឹងដើម្បីកំកល់ខ្លួនថាជាអ្នកបដិបត្តិធម៌ត្រូវតែឲ្យប្រសើរវិស័យជាអ្នកស្រុកធម្មតាដល់អញ្ចឹងការដែលសង្កល់ថាមានខ្លួនពិសេសរហូតដល់ទៅសិលក៏បរិសុទ្ធសមភៈនឹងក៏មកចាត់ស្ងប់ល្អដល់តែមានទេទៅតាំងទូខ្លួនជាអ្នកបង្កប់សតិប្រើសតិចាត់ចែងវិបស្សនាម្ល៉េះហើយគឺថាមិនអាចដើម្បីនឹងកំចាត់បងនៅសេចក្តីប្រកាន់ថាមានសត្វពលទូខ្លួននេះបានទេពីព្រោះអានឹងវាពិសេសសំខាន់ជាងគេអស់ទៅហើយនឹងចោលអញនឹងទៅវាមិនដោយគេ
ដោយគេដោយឯងហើយបើអត់មានខ្លួនអញទៅហើយអានេះវាអញ្ចឹងណា